ស្ដីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានកន្លឹះមួយដែលចង់ចែករំលែកបងប្អូនអរគ្នាពាក់ព័ន្ធនឹងការបង្ហាញ show password wifi ដែលយើង config នៅលើ router ឧទាហរណ៍ថា microtech ឬក៏ router ផ្សេងផ្សេងយើង forget password អញ្ចឹងយើងអត់ចង់ធ្វើការ reset router ឬក៏ធ្វើការ reconfig ឡើងវិញអីទេយើងចង់បង្ហាញវាជាធម្មតាក្នុង computer យើងគឺមានការបង្ហាញនេះបង្ហាញបែបនេះយើងបង្ហាញនៅលើ computer ហើយយើងបានថា current wifi ដែលយើង connect ទេយើងមិនអាចបង្ហាញ password wifi លើ user ផ្សេង profile ផ្សេងបានទេអញ្ចឹងវិធី check នៅលើ computer យើងចូលមកបាទចូល more adapter setting មកបន្ទាប់មកវាឃើញ wireless យើងនៅ right click យើង use status មកបន្ទាប់មកយើងយក wireless property យើងចុច security ហើយយើងនឹង show character នេះឃើញ password អញ្ចឹង wifi សរាញ់ F5G របស់ខ្ញុំនេះគឺ password វាសរាញ់ $12,000បាទឥឡូវយើងធ្វើការប្រើ comment យើងមិនបាច់ចង់ check បែបហ្នឹងទេយើងប្រើតែ copy comment ទេគឺយើងនឹងបង្ហាញ password wifi ទាំងអស់តែម្ដងបាទអូខេឥឡូវយើងធ្វើការចូលយើងចូលឲ្យ search មកបាទយើងវាយ CMD បាទបាទបងប្អូនអញ្ចឹង CMD នេះគឺយើងវាយ CMD ហ្នឹងគឺបងប្អូនមើលនេះយើងមិនចូល command prompt ទេយើងធ្វើការ run administrator បាទយើង run មកដើម្បីឲ្យវាឈរនៅលើ Windows system 32បាទជាធម្មតាយើងវាយ CMD យើងចូល command prompt វាឈរនៅលើ try C បើចាំ delay យើងធ្វើការ run administrator ទៅយើងវាយតែ2 command ឯងបងប្អូនបាទ command ហ្នឹងគឺយើងវាយ net បាទ net sh បាទ net sh dot clear wlan បាទ wlan ហើយយើងសូមកយើងធ្វើការសូចុចសូ dot clear សូហើយ profile បាទយើងបង្ហាញ profile សិនបាទធ្វើការ enter មកអញ្ចឹង profile wifi ដែលយើងធ្លាប់ connect កន្លងមកនោះគឺច្រើនមែនទែនបាទនេះ TOC FTTR បាទបាទសរាញ់ S5G សរាញ់ F2.4 អីផ្សេងៗគឺមានទាំងអស់តែម្ដងបាទឥឡូវយើងធ្វើការប្រើមួយ comment ទៀតដើម្បីឲ្យធ្វើការវាធ្វើការ send shortcut ទៅ try C ដើម្បីយើងធ្វើការ view password បានបាទ comment មួយទៀតហ្នឹងគឺយើងឲ្យ netdal net sh បាទ dot clear wlan dot clear export បាទ dot clear profile បាទដក clear folder សញ្ញាស្មើអសរ C ចុច2 backslash ដក clear key សញ្ញាស្មើ clear បាទ enter តែម្ដងអញ្ចឹងវានឹង send profile successful ទាំងអស់បងប្អូនឃើញវា send ទៅ try C shortcut profile shortcut គឺ send ទៅ try C ឥឡូវយើងបើកធ្វើការបើក try C មកនេះនេះបងប្អូននេះវាមកទាំងអស់តែម្ដងនេះអញ្ចឹង profile wifi មិញហ្នឹងគឺវា send មកនៅនេះទាំងអស់តែម្ដងគឺច្រើនមែនទែនអូខេឥឡូវយើងធ្វើការ show password មិញ password សរាញ់ F5G ហ្នឹងគឺ password ហ្នឹងសរាញ់ $12,000បាទឥឡូវយើងធ្វើការបង្ហាញយើងរកសរាញ់ F5G បាញ់មិញបាទបាទនៅកន្លែងនេះបងប្អូនយើងធ្វើការចុច show មកនេះយើងចុចលើ V ហើយយើង right click មកយើងធ្វើការ open with អញ្ចឹងយើងបើកជាមួយនឹង Office ក៏បានបើកជាមួយនឹង Word Page ក៏បានឬ Notepad ក៏បានដែរអញ្ចឹងបើក
វានឹងបង្ហាញឲ្យបងប្អូនគ្នាឈ្មោះ Wi-Fi របស់យើងគឺសរាញ F5G នេះហើយនេះ password របស់វានេះនេះ key material សរាញ S12$ បាទគឺត្រូវតែម្ដងហើយផ្សេងផ្សេងគឺបានដូចគ្នាបងប្អូននេះនេះមួយទៀតខ្ញុំបង្ហាញនេះ meeting room ខ្ញុំបើកមកអូខេអញ្ចឹងឈ្មោះវានេះ meeting room 2.4អញ្ចឹង password វាគឺ VTC @116អញ្ចឹងទៅឃើញវាឃើញបង្ហាញទាំងអស់តែម្ដងជាធម្មតាយើងបង្ហាញក្នុងនេះគឺវាបង្ហាញតែ current wifi ដែលយើង connect ទេតែជាក់ស្ដែង history ដែលយើងធ្លាប់ connect កន្លងមកគឺវាបង្ហាញទាំងអស់តែម្ដងបាទបងមានប៉ុណ្ណឹងបងប្អូនគ្នាមានអីឆ្ងល់គឺអាចសាកសួរបានឬក៏ comment ក្នុង channel ក៏បានដែរបាទអរគុណច្រើនជម្រាបលាសុខសប្បាយ